ផ្ដើមល្ងាហើយយករើឲ្យពាក់សិន ខ្ញុំមកនៅប្រទេស Norway នៅប្រទេស ឥឡូវសូមស្ដាប់ទៅជីវិតរបស់សុកណានៅពេលដែលមកប្រទេស Norway តើវាទៅជាយ៉ាងណា មកប្រទេស Norway មកពីប្រទេស Norway យ៉ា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 ខមូលបញ្ជូនគ្រួសារខមូលបញ្ជូនគ្រួសារទៅជួសថ្នាំយកអីមិនមែនមែនជួសថ្នាំទេជួសឈាមជួសឈាមដើម្បីពិនិត្យរោគយកពីបំពង់យកពីបំពង់តាំងពីតូចសធំខ្ញុំខ្លាចមកជុលណាស់មកជុលមុខស្រួចមុខស្រួចពេទ្យចាប់ដៃខ្ញុំរឹតនឹងខ្សែមួយឲ្យសរសៃខ្ញុំឡើងប៉ោងយ៉ាយ៉ាមកជុលមកជុលចាក់មកជុលចាក់ខ្ញុំខ្លាចណាស់មិនចូលចិត្តទេខ្លាចឈី មអស់មួយកំពង់ មិនទេមិនទេប៉ែតប៉ែតត្រូវការពីបំពង់ពីបំពង់ខ្ញុំខ្លាចតែមិនហ៊ានមើលមុខប៉ែតតតែសោះមិនដឹងថាប៉ែតស្រីឬក៏ប្រុសទេប៉ែតត្រូវការពីបំពង់ឈាមខ្ញុំមិនដឹងថាមានជំងឺអ្វីទេខ្ញុំទៅមកពីស្រុកថៃបាងកក់ស្លុកខ្មែរ សែនឈឺចុកចាប់ ប៉ែតត្រូវការពីបំពង់ ឲ្យគេអត់ពីបំពង់ហ្នឹង មិនបានឲ្យពីបំពង់ទេមិនបានឲ្យពីបំពង់ទេគឺខ្ញុំឲ្យដាច់ឲ្យពីបំពង់មិនមិនដឹងជាប្រមាណទេខ្ញុំមិនដឹងថាពេទ្យពូស្រីឬក៏ប្រុសទេពេលនោះខ្ញុំខ្លាចណាស់ពេទ្យចង់បានពីបំពង់ឈាមខ្ញុំគាត់បានរឹតខ្សែឲ្យនឹងដងដៃខ្ញុំឲ្យនឹងឲ្យខ្សែខ្ញុំវាប៉ោងងាយនឹងមើលឃើញច្បាស់ចាក់តែម្ដងខ្ញុំខ្លាចណាស់ពេទ្យចង់បានពីសរោមសួរខ្ញុំតាចង់បានពីបំពង់សរាំងតើពេទ្យយកចុះព្រោះពេទ្យស្រីកញ្ញាស្អាតអញ្ចឹងបីចុះ ឲ្យបីវិញ ឲ្យបីតែម្ដងពេទ្យគេគេ យោ ថ្ងៃមួយនោះទៀតវាថ្ងៃនោះមួយទៀតម្ដាយខ្ញុំឲ្យលុយ500ទិញសាច់នៅឯដានម៉ាក់ប្រទេសតែគេមានសាច់ច្រើនចោះតម្លៃថោកថោកពេលនោះខ្ញុំទៅជិះកប៉ាល់មួយជិះកប៉ាល់មួយចេញទៅដំណើររយៈពេលប្រហែលជា5ម៉ោងបន្ទាប់ពេលនោះខ្ញុំក៏បានជួបស្រីពីបារាំងមួយនាក់គេរៀងស្អាតសាច់ស highlight សក់ sexy សម្ពុតខ្លី show ដើមទ្រូងពេលនោះខ្ញុំអារម្មណ៍ខ្ញុំដៅកគុកម៉ែអើយលុយ500នេះកូនយកទិញស្រាបជាបាវស្រីស្រីអស់ហើយលងនឹងសម្រស់ព្រោះតែលងនឹងសម្រស់សម្ផស្សបងប្រាស់ខ្ញុំមិនបានអ្វីតតែសោះម៉ែអើយកូនសុំទូលុយនោះកូនចាយអងប៉ាវស្រីស្រីប៉ាវស្រីស្រីយ៉ាទិញយ៉ាសង្ឃឹមថាសង្ឃឹមថាគេទៅបានដេកជាមួយយើងនៅពេលយប់ហើយឲ្យគេចំណាយឲ្យគេម៉ែអើយរំរំរំប៉ាវគេរំប៉ាវគេរំមិនដែលស្គាល់គេសោះពីមុនមកម៉ែអើយព្រោះតែលងក្រម៉ែមកដល់សួរកូនឯណាសាច់កូនឯណាសាច់កូនអូលុយ500ម៉ែកូនសាច់នោះកូនទៅប៉ាវឲ្យគេអស់ទៅហើយរំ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 រហូតរំរហូតរំរំរំរហូតរំរហូតតែខ្លួនភ្លេចសាច់ភ្លេចទិញតែសាច់បើគេចតឈប់ឲ្យរយៈពេល1ម៉ោងកូនមិនព្រមដើរទៅសោះនឹងចតឲ្យរំអោបស្រីនៅឯឌីស្កូតេកលើកប៉ាល់នេះម៉ែអើយខ្ញុំសច្ចាថាថ្ងៃមុខមិនចង់ធ្វើបែបនេះទេមិនចង់ឲ្យម៉ែអាម៉ាស់មុខដោយសារកូនតតែសោះម៉ាក់អើយកូនក៏ហើយ អូទឹកមុខចង់យំទៀតយក ថ្ងៃក្រោយកូនសន្យាថាម៉ែឲ្យកូនតែ200ក៏កូនទិញសាច់សុទ្ធសាច់សុទ្ធសាច់សុទ្ធសាច់តែមានឲ្យជារស់ដល់ម៉ាក់តាធ្វើភ្លីសាច់គោយ៉ាយ៉ាទីនោះទីនោះទីនោះមិនបានទិញសាច់អ្វីមកតតែសោះម៉ែក៏ជេរបែបតាមថាកូនឯងកុំធ្វើបែបនេះតទៅទៀតកូនមិនល្អទេម៉ែខំរងរលុយពិបាកមែនតើណាកូនពេលមិនទាន់មានការងារតតែសោះសោះសាលជួយតែតែប៉ុណ្ណោះលុយសោះសាលពិបាកចាយណាស់កូនខំតែមានឡើងយកលុយទៅធ្វើបែបនេះតទៅទៀត យកយក ខំប្រឹងធ្វើល្អទៅកូនសងអនាគតសាងអនាគតសាងអនាគតឲ្យមានជីវិតថ្លៃថ្នូរទៅថ្ងៃមុខណាកូន កុំបង្កាត់ភ្លើងដាក់លើដើមទ្រូងវាដៅណាស់កូនយ៉ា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 យកអ្នកអ្នកមានយកឈ្នះអ្នកមានយស័កយកឈ្នះអ្នកមានយស័កដោយសារការអោនលំទោនដោយសារការអោនលំទោនយកឈ្នះអ្នកក្រីក្រដោយការជួយសង្គ្រោះយេយេយេជួយសង្គ្រោះជួយសង្គ្រោះជាអំពើល្អយកឈ្នះអ្នកមានស្នេហាត្រូវការព្យាយាមព្យាយាមនឹងបានសម្រេចទុំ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 ពុំពុំពុំ ជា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  អើយតែជ្រៀង តោដល់មកជីតបជីសូមអរគុណបាទនេះគឺជីវិតផ្ទាល់របស់សុកណាដែលបានធ្វើដំណើរទៅប្រទេសដាណឺម៉ាកយកលុយចំនួន500ប៉ុន្តែมันបានសាច់មកវិញទេបាទបានទៅភាពស្រវឹងស្រាស្រីមកវិញតែយើងគិតមើលមើលតែគួរធ្វើយ៉ាងនេះឬអត់